គិតថាការសន្សំលុយឲ្យគ្រប់សិនចាំទៅទិញល្អជាងបងព្រោះធម្មតាយើងអាចຕົកលុយនៅខ្លួនឯងដល់ពេលមានហើយរបស់យើងបានមកភ្លាមភ្លាមវាដាច់ហ្មងយើងមិនថាមានអារម្មណ៍ថាអូនៅគេផងនៅយើងផងអីចឹងណាបងចា៎ខ្ញុំយល់ថាការសន្សំលុយទិញទុកមុនគឺជាមធ្យោបាយដ៏ល្អសម្រាប់ខ្ញុំក៏ដូចជាអឺនឹងគឺយើងនៅក្នុងនាមយើងជាសិស្សចឹងណាបងគឺការសន្សំលុយទុកមុនគឺល្អអូសម្រាប់ខ្ញុំផ្ទាល់បើសិនជាយើងសន្សំលុយខ្លួនឯងអាចថាយើងមានកូនជ្រូកមួយសន្សំឬក៏សន្សំក្នុងធនាគារការសន្សំខ្លួនឯងសិនយើងអាចទទួលបានការប្រាក់ពីធនាគារឬក៏សន្សំខ្លួនឯងវាមានសុវត្ថិភាពនៅផ្ទះអញ្ចឹងបើសិនជាឧទាហរណ៍ថាយើងត្រូវសន្សំមួយឆ្នាំដើម្បីទិញរបស់មួយហ្នឹងក្នុងរយៈពេលមួយឆ្នាំយើងមានបញ្ហាយើងអាចដកលុយហ្នឹងដើម្បីមកប្រើប្រាស់សិនយើងអត់មានហានិភ័យឬក៏មានបញ្ហាផ្លូវចិត្តថាអូត្រូវដកលុយហ្នឹងហើយយើងអត់មានលុយទិញសម្ភារៈហ្នឹងទេវាជួយច្រើនផងថាបើសិនជាក្នុងនាមយើងជាសិស្សវិញគឺយើងកំណត់គោលដៅរបស់យើងយើងត្រូវតែដឹងថាទិញរបស់ហ្នឹងឲ្យបានអញ្ចឹងអញ្ចឹងយើងដាក់ផែនការថាត្រូវសន្សំលុយបែបណាខ្លះហើយគឺអាចថាចំណាញ់ចំណាញ់ថវិកាដោយសារតែពេលដែលយើងបង់រំលោះអញ្ចឹងទៅគឺយើងត្រូវការគិតការគិតអីបន្ថែមពីលើហ្នឹងទៀតទេអ្នកដែលគាត់បង់រំលោះសម្ភារៈអីមួយឲ្យយើងអញ្ចឹងគឺយើងមានលុយទៅទិញអញ្ចឹងហ្មងគឺយើងចំណាញ់បើសិនជាយើងមានចំណូលអត់ច្បាស់លាស់ឬក៏គាត់អ្នកដែលចង់បានហ្នឹងមានចំណូលអត់ដូចថាវាអត់ស្មើដូចប្រាក់ខែគាត់ជាអ្នករកស៊ីអីចឹងគាត់ពិបាកបន្តិចបើសិនជាខែណាមួយគាត់មានបញ្ហាអញ្ចឹងគាត់អាចត្រូវដកលុយហ្នឹងទៅគ្រប់គ្រងខាងបញ្ហាអញ្ចឹងគាត់មានលុយដើម្បីដោះស្រាយនៅការបង់រំលោះហ្នឹងអញ្ចឹងធ្វើឲ្យគាត់ពិបាក